សួស្តីបងប្អូនទាំងអស់គ្នាខ្ញុំកនិថាថ្ងៃនេះខ្ញុំសូមលើកយកប្រធានបទការទិញអចលនទ្រព្យមកបង្ហាញជូនបងប្អូនព្រោះតែមានអ្នកគាំទ្ររបស់ខ្ញុំម្នាក់ក៏បានធ្វើការផ្ញើអ៊ីមែលមកខ្ញុំដែលគាត់សួរច្បាប់ពីខ្ញុំតើគាត់គួរទិញផ្ទះនៅក្នុងពេលឥឡូវដែរឬក៏អត់តើវាល្អដែរឬទេបើមិនជាគាត់ទិញផ្ទះហើយខ្ញុំក៏ចង់ធ្វើវីដេអូមួយនេះដើម្បីចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាឲ្យបានស្ដាប់ក៏ដូចជាគាត់ផងដែរហើយមនុស្សយើងពេលដែលយើងចង់ទិញផ្ទះគឺច្បាស់ជាមានហេតុផលច្រើនយ៉ាងណាស់ដែលជំរុញចង់ឲ្យយើងទិញផ្ទះនោះហើយរឿងនេះខ្ញុំមិននិយាយទាំងអស់នោះទេព្រោះវាវែងឆ្ងាយណាស់នៅក្នុងវីដេអូមួយនេះខ្ញុំគ្រាន់តែចង់និយាយពីហិរញ្ញវត្ថុរបស់យើងតើវាស័ក្តិសមនឹងយើងទិញផ្ទះអ្វីហ្នឹងដែរឬទេហើយខ្ញុំក៏មិនសំដៅទៅលើអ្នកណាដែលគាត់ជាសេដ្ឋីដែលមានលុយរាប់លានរាប់សែនដុល្លារទិញផ្ទះបង់ដាច់នោះដែរគឺខ្ញុំចង់សំដៅទៅលើបងប្អូនណាដែលមានជីវភាពធម្មតាធ្វើការបានប្រាក់ខែធម្មតាដែលពួកគាត់ត្រូវការខ្ចីលុយពីធនាគារដើម្បីទិញផ្ទះបង់រំលោះជារៀងរាល់ខែដោយពួកគាត់នេះហើយដែលគេហៅថាវណ្ណៈកណ្ដាលដែលអង់គ្លេសគេហៅថា middle class ហើយបងប្អូនដែលគាត់បានអ៊ីមែលមកខ្ញុំគាត់ទទួលបានប្រាក់ខែ$1000ក្នុងមួយខែនេះខ្ញុំពិតជាសរសើរគាត់ខ្លាំងណាស់ព្រោះនៅខ្មែរយើងប្រាក់ខែប៉ុណ្នេះគឺច្រើនគួរសមផ្ទះដែលគាត់ចង់ទិញតម្លៃ$60000ដោយបង់រំលោះមួយខែ$700បង់រយៈពេល17ឆ្នាំទើបដាច់ដោយការប្រាក់12%ក្នុងមួយឆ្នាំហើយផ្ទះដែលគាត់ចង់ទិញគាត់ប្រាប់ខ្ញុំថានៅចិត្តគម្រោងសាអ៊ីអមល3វាជាការប៉ັດណាស់មនុស្សយើងត្រូវការកន្លែងរស់នៅដែលសមរម្យមួយហើយកំណត់ដែលយើងគិតថាចង់បានផ្ទះថ្មីរស់នៅដែលជាផ្ទះរបស់ខ្លួនឯងវាគឺជារឿងមួយដែលគួរឲ្យតាក់ចិត្តរំភើបតើអ្នកណាដែលមិនថាចង់បានផ្ទះថ្មីដែលជារបស់ខ្លួនឯងមែនទេបងប្អូនទាំងខ្ញុំទាំងគេសុទ្ធតែចង់បានទាំងអស់គ្នាហ្នឹងប៉ុន្តែធ្វើយ៉ាងម៉េចទើបយើងដឹងថាប្រាក់ខែរបស់យើងប៉ុណ្នេះសមនឹងទិញផ្ទះតម្លៃប៉ុណ្ណោះច្បាប់ដែលនៅក្នុងប្រទេសបានអភិវឌ្ឍរួចគេមានច្បាប់ថាលុយដែលចំណាយថ្លៃបង់ផ្ទះទៅលើធនាគារកុំឲ្យលើសពីប្រាក់ខែ40%របស់យើងឧទាហរណ៍បើយើងបានប្រាក់ខែមួយខែ$1000នោះមិនអាចទិញផ្ទះណាដែលបង់រំលោះមួយខែលើសពី$400បានទេហេតុផលនេះព្រោះតែយើងត្រូវការលុយបង់ម្ហូបអាហារទឹកភ្លើងអ៊ីនធឺណិតអ្វីៗជាច្រើនទៀតប្រចាំថ្ងៃអញ្ចឹងបានយើងអាចសល់លុយខ្លះសន្សំទុកសម្រាប់ពេលចូលនិវត្តន៍បើសម្រាប់ខ្ញុំការបង់40%ច្រើនពេកសម្រាប់ខ្ញុំផងខ្ញុំមិនចង់លើសពី20%ទេនៃប្រាក់ខែរបស់ខ្ញុំសម្រាប់បងប្អូនម្នាក់ដែលគាត់បានផ្ញើអ៊ីមែលមកខ្ញុំការដែលបង់ថ្លៃផ្ទះរបស់គាត់នោះបើមិនជាគាត់ទិញផ្ទះហ្នឹងគឺវា70%ឯណោះនៃប្រាក់ខែរបស់គាត់ធ្វើបែបនេះគឺមិនរួចទេខ្ញុំសូមមិនណែនាំគាត់ឲ្យទិញផ្ទះមួយនោះទេពេលនេះបងប្អូនសួរថាចុះបើអញ្ចឹងយើងគួរធ្វើយ៉ាងណាបើផ្ទះរាល់ថ្ងៃនេះសុទ្ធតែតម្លៃប៉ុណ្ណឹងការប្រាក់ប៉ុណ្ណឹងឲ្យខ្ញុំធ្វើដូចមិនទៅរឿងនេះវាមិនអស់សង្ឃឹមទេវានៅតែមានវិធីផ្សេងដើម្បីគ្រប់គ្រងហិរញ្ញវត្ថុរបស់អ្នកឲ្យអ្នកអាចទិញផ្ទះរួចនៅថ្ងៃណាមួយប៉ុន្តែអ្វីដែលសំខាន់ជាងគេអ្នកត្រូវតែយល់ថាការទិញផ្ទះវាគឺជារឿងធំដុំដូចនេះអ្នកត្រូវចេះអត់ធ្មត់កុំរហ័សរហួនណាមួយសម្រាប់មនុស្សដែលនៅក្មេងគឺមិនសូវចេះមានការអត់ធ្មត់ខ្ពស់នោះទេពេលវេលា1ឆ្នាំ2ឆ្នាំមើលឃើញដូច10ឆ្នាំដោយបងអូនដែលបានអ៊ីមែលមកខ្ញុំបើសិនជាការរស់នៅរបស់បងអូនក្នុងស្ថានភាពឥឡូវបើយើងអាចរស់នៅបានយើងគួរចាំសិនទៅរងចាំពេលវេលាណាល្អគួរសមសម្រាប់អ្នកចាំអ្នកទិញវាដូចជាគាត់មានប្រាក់ខែ$1000ដូចនេះខ្ញុំគិតថាគាត់ក៏អាចសន្សំបាន$500ក្នុងមួយខែដែរប៉ុន្តែខ្ញុំមិនដឹងថាការចំណាយរបស់គាត់នោះចំណាយទៅលើអ្វីខ្លះនោះទេនេះខ្ញុំគ្រាន់តែស្មានតែខ្លួនឯងតែប៉ុណ្ណោះហើយបើសិនជាគាត់សន្សំបាន$500ក្នុងមួយខែនោះមួយឆ្នាំគាត់អាចសន្សំបាន$6000បើសិនជាគាត់យក$6000ដាក់សន្សំនៅក្នុងធនាគារហើយបើគាត់ជ្រើសរើសយកប្រភេទគណនីសន្សំរយៈពេល1ឆ្នាំនោះធនាគារឲ្យការប្រាក់គាត់4.5%ក្នុងមួយឆ្នាំនោះគាត់ទទួលបានការប្រាក់$270ក្នុងមួយឆ្នាំហើយបើសិនជាគាត់នៅបន្តដល់ឆ្នាំទី2នោះគាត់បានដាក់ចូល$6000ទៀតឆ្នាំទី2គាត់មានលុយ$12270ហើយការប្រាក់4.5%មិនមែនគុណនឹង$6000ទៀតនោះទេគឺវាគុណជាមួយនឹងលុយ$12270នៅឆ្នាំទី2គាត់បានការប្រាក់$552ហើយវាបែបហ្នឹងជារៀងរាល់ឆ្នាំបងប្អូនបែបនេះទៅបងប្អូនគិតថាការប្រាក់តិចបែបហ្នឹងវាមិនឈ្នះពេលដែលមានអតិផរណារាល់ឆ្នាំផងចានេះវាគឺជារឿងពិតមិនឈ្នះអតិផរណាទេប៉ុន្តែវាគ្រាន់បើជាយើងយកលុយទៅទិញផ្ទះដែលពុំទាន់ត្រូវការចាំបាច់ខ្លាំងដែលយើងបង់ការប្រាក់ឲ្យធនាគាររហូតដល់12%ក្នុងមួយឆ្នាំឥឡូវនេះខ្ញុំសូមបង្ហាញបងប្អូនទិញផ្ទះឲ្យការប្រាក់គេច្រើនបែបនេះតើយើងខាតខ្លាំងប៉ុណ្ណាបើផ្ទះយើងទិញតម្លៃ$70000ការប្រាក់12%ហើយលុយកក់សូននេះខ្ញុំគ្រាន់តែឧទាហរណ៍ឲ្យបងប្អូនបានយល់ទេមនុស្សខ្លះកក់លុយមនុស្សខ្លះមិនកក់លុយឆ្នាំទី1ខែទី1បងប្អូនបង់$805 $105គឺចូលទៅក្នុងលុយដើមដែលបងប្អូនចំពាក់គេហើយ$700គឺបង់ការប្រាក់ឲ្យគេសុទ្ធតែម្ដងដូចនេះបងប្អូនចំពាក់$70000ដកជាមួយនឹង$105ដែលលុយដើមរបស់បងប្អូនខ្ចីដូចនេះបងប្អូននៅចំពាក់គេ$69894ដល់ខែទី2បង់ការប្រាក់ឲ្យធនាគារ$698ហើយលុយចំពាក់ចុះសល់$69787រូបភាពដែលខ្ញុំបានដាក់ឲ្យបងប្អូនបានឃើញនេះឃើញថាយើងបង់ការប្រាក់ឲ្យធនាគារច្រើនខ្លាំងជាងលុយដែលយើងបង់ចូលឲ្យចុះថ្លៃផ្ទះរបស់យើងឆ្ងាយហើយផលនេះគឺមកពីការប្រាក់12%ក្នុងមួយឆ្នាំដល់ឆ្នាំទី11ទៅការប្រាក់របស់បងប្អូនចុះទៀតជាងលុយដែលយើងបង់ចុះបងប្អូនមើលរូបភាពដែលជាខែទី136ការប្រាក់តែ$400ទេហើយលុយដែលបង់ចុះ$405
បងប្អូនបងរហូតដល់204ខែទើបអាចផ្ដាច់បានបើសរុបទាំងអស់តម្លៃផ្ទះ$70000ប៉ុន្តែបងប្អូនបងរហូតដល់$164,000ដែលការប្រាក់បងឲ្យធនាគារអស់$94000ឥឡូវខ្ញុំសូមប្រៀបធៀបឧទាហរណ៍ថាបងប្អូនបានទិញផ្ទះនោះរស់នៅបាន2ឆ្នាំហើយដោយបងឲ្យធនាគារទៀងរហូតមួយខែ$800តើបងប្អូនមានទ្រព្យសម្បត្តិទៅលើផ្ទះនោះប៉ុន្មានសូមបងប្អូនមើលនៅខែទី24បងប្អូននៅជំពាក់គេ$67277ដូចនេះទ្រព្យសម្បត្តិរបស់បងប្អូនដែលបានបង់ចូលទៅក្នុងផ្ទះហ្នឹងគឺ$3000ព្រោះតម្លៃផ្ទះរបស់អ្នកគឺ$70000ចុះបើសិនជាអ្នកមិនបានទិញផ្ទះមួយហ្នឹងហើយអ្នកសន្សំលុយ$800ក្នុង24ខែនោះតើអ្នកនឹងសន្សំបានប៉ុន្មាននោះគឺអ្នកសន្សំបាន$19200ឥឡូវបងប្អូនសួរថាចុះបើសិនជាក្នុង2ឆ្នាំនេះតម្លៃផ្ទះឡើងនោះយើងមិនចំណេញច្រើនជាងនេះទេឬពេលនេះខ្ញុំសូមឧទាហរណ៍ឲ្យបងប្អូនបានយល់សម័យឥឡូវនេះមានផ្ទះច្រើនណាស់មិនដូចសម័យមុនទេកាលពីជំនាន់មុនដីនឹងផ្ទះឡើងលឿនពិតមែនប៉ុន្តែសម័យឥឡូវអត់ដូចពីមុនទេអត្រាជាមធ្យមនៃអតិផរណាប្រទេសកម្ពុជាយើងគឺ3%ក្នុងមួយឆ្នាំឥឡូវនេះខ្ញុំគិតថាចិត្តល្អដាក់ថាផ្ទះរបស់បងប្អូនឡើងបាន6%ទៅចុះក្នុងមួយឆ្នាំតែការប៉ັດវាចុះផងចុះ1ទៅ2%ផងកាលពីឆ្នាំ2019ដូចនេះទៅ$70000គុណនឹង6%ស្មើនឹង$4200អញ្ចឹងទៅតម្លៃផ្ទះរបស់យើងគឺ$74200ហើយឆ្នាំទី2ឡើងបាន6%ទៀតយក$74200គុណនឹង6%នោះវាស្មើនឹង$4452អញ្ចឹងទៅតម្លៃផ្ទះរបស់បងប្អូននៅក្នុងមួយឆ្នាំដែលឆ្នាំទី2នោះគឺ$78652បើបងប្អូនយកចំនួនលុយដកជាមួយតម្លៃដែលយើងជំពាក់ធនាគារ$67144នោះទ្រព្យសម្បត្តិរបស់បងប្អូននៅក្នុងផ្ទះនោះគឺ$11508បើសិនជាអ្នកប្រៀបធៀបបងប្អូនម្នាក់ដែលអ៊ីមែលមកខ្ញុំនោះបើគាត់មិនទិញផ្ទះគឺគាត់សល់លុយសុទ្ធនៅដៃ$19200ហើយបើសិនជាគាត់ទិញផ្ទះគាត់មានលុយកប់នៅក្នុងផ្ទះរបស់គាត់$11508នេះខ្ញុំបានឧទាហរណ៍ថាបើសិនជាផ្ទះគាត់ឡើងបាន6%ចុះបើសិនជាវាមិនបានឡើងនោះគឺវាមិនបានប៉ុណ្្នឹងទេខ្ញុំពិតជាមិនដឹងថាស្ថានភាពជីវិតគ្រួសារឬក៏ជីវិតរបស់គាត់យ៉ាងណានោះទេវាពិតណាស់បើសិនជាយើងមានផ្ទះធំរស់នៅជាមួយគ្រួសារយើងមានឪពុកម្ដាយមានបងប្អូនរស់នៅជុំគ្នាសប្បាយនៅក្នុងពេល2ឆ្នាំនោះហើយភាពសប្បាយនេះគឺវាមានសុភមង្គលដែលយើងយកតម្លៃលុយមកដាក់ចូលលើវាមិនបាននោះទេប៉ុន្តែពេលដែលអ្នកសម្លឹងមើលទៅលើទស្សនវិស័យហិរញ្ញវត្ថុវិញវាមិនល្អសម្រាប់លុយរបស់គាត់ទេខ្ញុំចង់បញ្ជាក់ថាខ្ញុំមិនហាមអ្នកណាមិនឲ្យខ្ចីលុយពីធនាគារទិញផ្ទះនោះទេហើយការប្រាក់12%ក្នុងមួយឆ្នាំនេះវាគឺជារឿងធម្មតាហើយនៅស្រុកខ្មែរយើងបើអ្នកណាដែលគេមានសមត្ថភាពអាចធ្វើបានគឺល្អណាស់ហើយសម្រាប់អ្នកដែលគេមានអាជីវកម្មខាងធនាគារខាងលក់ផ្ទះគេមិនបានបោកប្រាស់យើងអ្វីនោះទេគឺគេធ្វើត្រឹមត្រូវហើយព្រោះគេបានបង្ហាញឲ្យយើងបានឃើញពីតារាងតម្លៃនៃការបង់ប្រាក់អ្វីទាំងអស់ហ្នឹងប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនថាពេលយើងខ្ចីលុយពីធនាគារឬក៏បុគ្គលណាក៏ដោយសូមកុំខ្ចីលុយដែលយើងត្រូវបង់ឲ្យគេវិញលើសពី30%ទៅ40%នៃប្រាក់ខែរបស់យើងពេលនេះបងប្អូនសួរទៀតថាចុះបងប្អូនម្នាក់នោះគួរធ្វើយ៉ាងម៉េចទៀតចម្លើយរបស់ខ្ញុំបើសិនជាគាត់សម្រេចចិត្តនៅទិញផ្ទះមួយនោះគ្មានអនាគតហិរញ្ញវត្ថុទេព្រោះលុយដែលគាត់ខំធ្វើការបានប្រមាណត្រូវបង់ចូលថ្លៃផ្ទះអស់ហើយបើសិនជាគាត់អាចរស់នៅជាមួយសាច់ញាតិបានជួយចំណាយអ្វីនៅក្នុងផ្ទះជាមួយគ្នាជួយសន្សំគ្នានោះគាត់ធ្វើបែបនេះសិនទៅប៉ុន្តែបើសិនជាគាត់នៅជាមួយគ្នាមិនបានគាត់គួររកកន្លែងណាជួលគេនៅសិនដែលមួយខែបង់តែ$200អីហ្នឹងគាត់នៅក្មេងគាត់គួរចេះវិនិយោគបើយើងមិនចេះវិនិយោគនោះយើងគ្មានថ្ងៃដែលឈ្នះអតិផរណាទេនេះគឺជារូបភាពការគណនាការប្រាក់បើសិនជាគាត់មិនបានទិញផ្ទះហើយគាត់យកលុយនោះទៅវិនិយោគដោយការប្រាក់បាន10%ហើយគាត់ដាក់លុយចូល$800ជារៀងរាល់ខែប្រៀបធៀបដូចជាគាត់ទិញផ្ទះបង់$800ជារៀងរាល់ខែនោះដូចគ្នារយៈពេល17ឆ្នាំនេះចុងក្រោយគាត់ទទួលបាន$389,000ក្នុង17ឆ្នាំចុះឧទាហរណ៍ថាបើសិនជាគាត់ដាក់រហូតដល់30ឆ្នាំដល់គាត់ចូលនិវត្តន៍តើគាត់បានប្រមាណនោះគឺគាត់បាន$1.5លានឥឡូវបងប្អូនច្បាស់ជានិយាយថាវាមិនដែរអាណាស្រួលអញ្ចឹងគ្មានកន្លែងណាដែលគេឲ្យការប្រាក់យើងទៀង10%រាល់ឆ្នាំនោះទេបងប្អូននេះគឺជាការប៉ັດគឺមានប៉ັດមែនមានក្រុមហ៊ុនអន្តរជាតិខ្លះគេឲ្យភាគលាភ10%ឯណោះយើងគ្រាន់តែស្វែងរកហើយយើងកុំដាក់លុយយើងទាំងអស់ចូលក្រុមហ៊ុនតែមួយដាក់យ៉ាងណាឲ្យបាន10ក្រុមហ៊ុនឡើងដើម្បីកាត់បន្ថយហានិភ័យអ្វីដែលសំខាន់ពេលដែលយើងវិនិយោគក្នុងពេលយើងវ័យក្មេងគឺល្អប្រសើរជាងពេលដែលយើងអាយុច្រើនព្រោះយើងត្រូវការពេលវេលាឲ្យលុយរបស់យើងរីកលូតលាស់ភាគច្រើនលុយកើនឡើងលឿនខ្លាំងជាងគេគឺនៅក្នុង10ឆ្នាំចុងក្រោយនៃ30ឆ្នាំនោះសូមបងប្អូនកុំភ្លេចថាអ្វីទាំងអស់គ្មានមកឲ្យយើងអាចមានបានក្នុងរយៈពេលលឿននោះទេនេះគឺជាច្បាប់ធំជាងគេដែលបងប្អូនត្រូវចងចាំទុកក្នុងចិត្តហើយបើសិនជាមាននរណាម្នាក់មកប្រាប់បងប្អូនឬក៏ខលតាមទូរស័ព្ទប្រាប់បងប្អូនថាណែធ្វើអញ្ចេះតាមខ្ញុំអាចមានបានលឿនតែ2-3ឆ្នាំទេដោយគេឲ្យទូរស័ព្ទដៃទំនើបឬក៏ម៉ូតូមួយគ្រឿងដើម្បីទាក់ទាញចិត្តបងប្អូនអ្វីហ្នឹងនោះគឺជាយុទ្ធសាស្ត្ររបស់គេទេ
hai bom ôn riêng tiếng on nick cứ kê ban sao chi riếu đuôi ở hai ban bằng hai sạch tệ ở dương ban khơi phong đài miền ở vậy đại thôi ở dương ai khai chi nẹt biên ban chập vào hai đài bà sân chỉ miền nẹt na đại kê ai miền chập vào ha có cây chim đủ bị sẽ đài hai phiện tính na đại miền bãi nụ viên mình miền đây tha sập tại ai thua ban tại óc niên tê hai xôm cùng cắt tha dương chim đủ bị sẽ đại dương ai thua ban hai cây thua mà ban ca cắt bãi này viên đừng thôi ở dương và chay đại kê hai tha ẩm nuột hai nhóm trong tập bom ôn bị chừng đuôi tiền đại chia bị sẽ từ nhóm xôm nhau chung tại đó bom ôn tại khmer sài đời bom ôn tại vô tha sài đời đi mình đôi sài mình tê cho nên khmer thay đôi chỉ phụ dương te nặng đấy là anh thay ở hai lôi bạc hai đại dương ban to ngay vì mình nghe sơ đại ao dương ai tên te ban đội nơi tại ăn mà đấy còn chẳng đài khmer chồng nón thay cầm rò miên nẹt na đại miên sầm mặt tập hiệp ai tên te đại chia tại bắc sơn ai ban này nẹt đại nhóm squad phía trái phụ quát cứ chua te cây nơi chua bẩn tộc cây hai pao đại mình cho tại thoa chấm pua khmer chồng nón cái đôi pro tạiประปอนลอยประเทศในมวยមានអតិផរណាមានន័យថាលុយចុះថោកតំណែងឡើងថ្លៃដូចនេះហើយទៅខ្ញុំណែនាំឲ្យបងប្អូនត្រូវតែចេះវិនិយោគហើយវិនិយោគអ្វីដែលជាការវិនិយោគពិតប្រាកដទើបអ្នកអាចឈ្នះអតិផរណាបាន